្បួន110ដងប្រកួតចុងក្រោយជាមួយអាកោតែមិនចောင်းលទ្ធផលចាក់បាល់សម្លងក្នុងទឹកទី3កំពុងតែឆ្លើយបង្គំតាមរបៀបហាក់នឹងបានសម្ដែងរកគឺជាសិស្សរបស់ក្រុមហ៊ុនស៊ីថៃស្ថិតក្នុងគោលការណ៍ក្រុមខ្មែរខាងពោសែនជ័យនៃសមាគមកីឡាបាល់ទៅសុខាភិបាលប្រិមត្តវិទ្យុជនកសុំនៃក្រុមស្ព័រកីឡាករតាមមានស្រុកកំពង់ផែខេត្តកោះរុងវងវងរៀងកូនគូមានវ័យ20ឆ្នាំកំពូល180ទម្ងន់75គីឡូក្រាមដូចគ្នាមានស្រុកកំពង់ផែក្នុងប្រៃក្រោភូមិប្រៃលោកស្រុកសាក់កណ្ដាលខេត្តកណ្ដាលប្រគល់នៅលើតាចំនួន65ដងឈ្នះ52ដងចាក់16ដងស្មើ2ដងនៅលោកគូរបស់ចំណងលើសេរីបានចំនួន30ដងប្រគល់ចុងក្រោយជាមួយនឹងកាកងទេសំខាន់លទ្ធផលឈ្នះ7ដងកីឡាករប្រគល់ភឿនគុំតាឆ្លាតក្នុងក្រុមតាមរបៀបឥន្ទ្រីសំដែងរិទ្ធគឺជាសិស្សរបស់គ្រូធំសុភីសម្រាប់លោកសមាគមកីឡាបាល់កងជើងបាល់ខេត្តបាត់ដំបងប្រិមត្តលោកជំទាវក៏សូមតែងឲ្យស្គាល់កីឡាករតាមជំនាន់ដើមខេត្តបាល់ធូនរិទ្ធីត្រៀមប្រកបប្រគួតគូទី4តែជាមួយឯងតាក់ទី1Thank you.
2ឆ្នាំកីឡាករមកពលក្រហមមកគុំឡ້ອຍដល់លោក